បាទលោកអ្នកនាងជាទីមេត្រីជាបន្តទៅនេះខ្ញុំនឹងសម្ភាសន៍ផ្ទាល់ជាមួយនឹងលោកជុនច័ន្ទវត្តដើម្បីឲ្យលោកបកស្រាយអំពីទំនាក់ទំនងលោកជាមួយនឹងលោកម៉ៅសុផាន់និងលោកហ៊ុនម៉ាណែតតើទំនាក់ទំនងនោះវាយ៉ាងណាហើយតើខ្សែអាចសម្លេងដែលប្រព័ន្ធឃោសនារបស់លោកយុរ៉មតៃហ៊ុនសែនចុះផ្សាយកន្លងមកហ្នឹងវាពិតដែរឬក៏យ៉ាងណាបាទសូមជម្រាបសួរលោកជុនច័ន្ទវត្តបាទជម្រាបសួរលោកអ្នករ៉េ បាទរីរីណាដែលបានលោកអញ្ជើញមកផ្ដល់ការបកស្រាយនៅថ្ងៃនេះតើទំនាក់ទំនងលោកជាមួយនឹងលោកម៉ៅសុផាន់នោះយ៉ាងម៉េចដែរបាទបាទជាដំបូងមុននឹងខ្ញុំបកស្រាយនេះខ្ញុំសូមទោសលោកទាំងពីរទុកជាមុនគឺសូមទោសលោករតាវិសាលហើយនិងលោកម៉ៅសុផាន់ដែរខ្ញុំមិនដែលគិតថាថ្ងៃណាមួយដែលខ្ញុំនឹងលើកយករឿងនេះមកនិយាយជាសាធារណៈទេតាមពិតខ្ញុំក៏បានសរសេរសារតាមប្រព័ន្ធ WhatsApp សុំទោសបងរដ្ឋាភិបាលរួចហើយដែរចម្លើយដោយក្លីគឺថាខ្ញុំគ្មានទំនាក់ទំនងអ្វីជាមួយលោកម៉ៅសុផាន់ក្រៅតែពីក្នុងនាមជាអ្នកយកព័ត៌មានតាក់ទងជាមួយនឹងប្រភពដល់ព័ត៌មានតែប៉ុណ្ណោះបាទ អញ្ចឹងបានន័យថាលោកម៉ៅសុផាន់នឹងជាអ្នកផ្ដល់ព័ត៌មានជូនលោកបាទលោកម៉ៅសុផាន់ជាប្រភពផ្ដល់ព័ត៌មានផ្ទៃក្នុងពីរដ្ឋាភិបាលពីផ្ទៃក្នុងគណៈបកប្រជាជនកម្ពុជាមកឲ្យខ្ញុំនឹងជាយូរមកហើយបាទ គាត់ផ្ដល់យ៉ាងម៉េចទៅគាត់តែងតែបញ្ជូនតាមសារជាលាយលក្ខណ៍អក្សរតាមប្រព័ន្ធទំនាក់ទំនង WhatsApp គាត់បញ្ជូនទៅបងរដ្ឋាហើយបងរដ្ឋាបញ្ជូនមកឲ្យខ្ញុំ ចឹងហើយចុះគាត់ដែរបញ្ជូនផ្ទាល់តែម្ដងមិនចាំបាច់ឆ្លងលោករដ្ឋាដែរទេបាទដែលបញ្ជូនផ្ទាល់មកខ្ញុំម្ដងពីរដងដែរប៉ុន្តែភាគច្រើនគឺបញ្ជូនតាមរយៈបងរដ្ឋាភិបាលនិយាយរួមទៅតើព័ត៌មានប្រភេទណាខ្លះដែរតែគាត់បញ្ជូនមកលោកច័ន្ទច័ន្ទបុត្រហ្នឹង បាទបញ្ជូនព័ត៌មានហ្នឹងបញ្ជូនច្រើនហើយភាគច្រើនព័ត៌មានហ្នឹងអាចផ្សាយបាន តែប្រកាសណាខ្ញុំតែងតែលាក់ប្រភពជំនិច្ចគឺថាខ្លាចមានគ្រោះថ្នាក់ដល់លោកម៉ៅសុផាន់ខ្លួនឯងដែលជាអ្នកប្រភពផ្ដល់ព័ត៌មានហើយជម្រាបលោកណារីតាមត្រង់ទៅចុះសូមបីតែមនុស្សជំនិតរបស់ខ្ញុំជាទីបំផុតនៅអាស៊ីសេរីហ្នឹងក៏ខ្ញុំមិនដែលប្រាប់ថាខ្ញុំបានប្រភពព័ត៌មានហ្នឹងពីណាមកដែរខ្ញុំគ្រាន់តែថាបានប្រភពហ្នឹងពីប្រភពមិនបញ្ចេញឈ្មោះតែប៉ុណ្ណឹងហើយតកតងទៅនឹងសំណួរថាព័ត៌មានដែល
ពីលោកម៉ៅសុផាន់ស្ទើរតែទាំងអស់ហ្នឹងគឺជាសារដែលលោកម៉ៅសុផាន់ខ្លួនឯងឬក៏ក្រុមចារកិច្ចសម្ងាត់របស់លោកម៉ៅសុផាន់ហ្នឹងសរសេរផ្ញើជូនទៅរាយការណ៍ជូនលោកហ៊ុនសែនឯនោះទេគ្រាន់តែក្រោយពីពួកគាត់បញ្ជូនទៅលោកហ៊ុនសែនហើយគាត់បញ្ជូនបន្តទៅឲ្យបរដ្ឋាឲ្យបរដ្ឋាបញ្ជូនបន្តមកខ្ញុំចំណែកខ្ញុំវិញខ្ញុំយកព័ត៌មានទាំងហ្នឹងមកតាមដានផ្ទៀងផ្ទាត់បញ្ជាក់បន្ថែម
ពីព្រឹកព្រលឹមទេយើងសុកចិត្តយឺតក៏យឺតទៅចុះទីមួយគោលការណ៍របស់យើងគឺទាល់តែមានប្រភពយ៉ាងតិចពីរឺបីទើបយើងអាចផ្សាយបានទីពីរយើងធ្វើយ៉ាងណាដើម្បីជួយរក្សាសុវត្ថិភាពជូនប្រភពក្នុងករណីនេះជាក់ស្ដែងគឺយើងចង់រក្សាសុវត្ថិភាពជូនលោកម៉ៅសុផាន់ដូចខ្ញុំបានជម្រាបពីខាងដើមយើងខ្លាចគាត់មានហេតុការណ៍មានបញ្ហាណាមួយទៅដោយសារការលួចបញ្ចេញព័ត៌មានមកឲ្យយើង ក៏ប៉ុន្តែឆ្លៀតឱកាសនេះដែរលោកណារ៉េតខ្ញុំសូមបើកវងកញ្ចក់បន្តិចរីអនីយអំពីការចុះផ្សាយរបស់យើងអំពីហេតុការណ៍នៅខេត្តកោះចេះថ្មីថ្មីនេះមានមនុស្សមួយចំនួនចោតអាស៊ីសេរីថាប្រើប្រាស់ប្រភពតែមួយដើម្បីផ្សាយរឿងនៅខេត្តកោះចេះនឹងបំពងព័ត៌មាននិយាយពីរឿងអាក្រក់ពីរដ្ឋាភិបាលជាដើមតាមពិតក្រៅតែពីកិច្ចសម្ភារផ្សាយផ្ទាល់ជាមួយអ្នកស្រីទិនភ័ក្រនោះដែលអះអាងថាមានមនុស្សស្លាប់ពីប្រាំមួយទៅ
lênh bộ phục tiếng pi nâng túc. Có bà ta muốn cạp sai bằng tích bộ phục tiếng pi nâng Prap dương vinh tha ở vây để quạt prap dương nâng nư tê chì ca bứt đạt đá. Có bân tay bụ quạt pi nâng cầm bông tê tư tư lạc cầm riêng cầm hái. Hai xông cầm ở dương pra xâm lênh nâng prap ạ tạ xin nhà rô bọ quạt. อาจจะใช้แต่กรุบกูลกาคาปีสัปดาห์เพียบดอลปุ๊บปุ๊บจีนิกยังไงบางทียังเหมือนจะสำเร็จยังมันบังคับไอ้ดังปีปุ๊บปุ๊บปีเซนตินุเตยังสายแต่บัดสัมผัสตัวจมูกเนี่ยใช้เต็มเพะได้กอดหาดูจีคลาฮันจิงเก้หายเฮียนอาอังท่ามีนมนุษย์สลับ
hay tam pật tới nè srei ten phẹ mần phật đal bot sampie tae chmuay a zi srei te kư phật đal bot sampie stư tae krup bondai phsap sai teng ok knong thai kaet haet nu ko pontae tae kraoy mok doy luok narate ban dang hay luok narate ning neak tam dan poatamien ko hai chriep hay thot nei chompuh mok chong kanong camera robos bondai phsap sai poatamien robos luok hun sae nong ning neu pi mok vatamien robos prieak anya neu pi mok vatamien borah ma krom dae krong ai santan phong neak srei ten phẹ dae thlop tae klahan pi មុននោះបែរជាញ័រមាត់លើកដៃសំពះប្រាប់ម៉ាស៊ីនថតថាគ្មានអ្នកស្លាប់ទេហើយតាក់ទងនឹងរឿងកញ្ចេះនេះយើងគ្មានការរញរានណាមួយក្នុងការផ្សាយបន្ថែមថាអត់មានមនុស្សស្លាប់ទេប្រសិនបើយើងទទួលដំណឹងថ្មីពីក្រុមស៊ើបអង្កេតឯករាជ្យណាមួយ មកដល់ពេលនេះយើងនៅតែតាក់ទងក្រុមស៊ើបអង្កេតនឹងជាប្រចាំក្រែងបានដំណឹងថ្មីហើយបើបានដំណឹងថ្មីយើងនឹងផ្សាយភ្លាមក៏ប៉ុន្តែរហូតមកទល់ពេលនេះពួកគាត់គ្រាន់តែបញ្ជាក់ប្រាប់យើងថាពួកគាត់ត្រូវគេហាមឃាត់មិនឲ្យចូលទៅស្រាវជ្រាវដល់កន្លែងកើតហេតុហើយថារឿងនេះត្រូវបានគេធ្វើយ៉ាងស្អាតជាដើម លោកប៉ែនសវណ្ណបានស្លាប់នៅមន្ទីរពេទ្យសង្ហបុរីហើយនឹងត្រូវដឹកសាកសពប្រភពមួយទេទីពីរយើងជួយការពារប្រភពដូច្នេះក្រោយពេលដែលយើងបានទទួលដំណឹងពីក្រុមលោកម៉ៅសុផាន់នឹងហើយខ្ញុំចាត់ចែងឲ្យក្រុមការងារអាស៊ីសេរីនឹងទៅត្រៀមខ្លួនចាំនៅឯចំណតយន្តហោះដើម្បីឃ្លាំមើលព័ត៌មានសម្ងាត់តាមដែលយើងទទួលបានមកនឹងរហូតទាល់តែអ្នកព័ត៌មានយើងនឹងបានឃើញយន្តហោះដឹកសាកសពមកដល់ដីបានថតរូបហើយរួចបានទៅដល់កន្លែងតម្កល់
Bà ở con hai trăm miên bờ ti hoi kha tiền đại tế lông chân bớt bớt tới ai miên tra đến từ tam phật miên tra nữa tại chum ao ở ti ho mùi tiệt chờ lục mai sụp han rư cọ crom cha cái giờ bỏ luộc nâng rìa cà chu luộc hôn san tập rực đi miên crom pu rót nom kia một phu bát tạc cam bị rường ni bị rường nu hai crom sa mát cái nâng triêm khuôn tụp tu lệ chế đa ba đầm nâng phiếm khi ông có chặt chay ở crom ca nghe dương cho từ đó bị tăng đầm bay thọ chỉ video nâng đầm bay phu chỉ sa cái đây cái đầm bay chụp sai ខ្ញុំចាប់អារម្មណ៍នៅអ្វីដែលលោកមានថាពព័ត៌មានមានច្រើនហើយលោកទទួលបានពីក្រុមចារកិច្ចលោកម៉ៅសុផាន់តើមានព័ត៌មានសម្ងាត់អីផ្ទៃក្នុងទៀតទេដែលលោកហ៊ុនសែនឬក៏គណៈបព្វជិជនកម្ពុជារបស់ជួនមកនោះបាទមានរອບមិនអស់ឯងក្នុងអាស័យរឿងហ្នឹងបាទយាយតើអាចឲ្យឧទាហរណ៍បន្ថែមជាងនឹងទៀតក៏បានដែរលោកជនច័ន្ទបុត្រព្រោះទស្សនវិជ្ជាជនកំពុងតែចង់ស្ដាប់មែនតើ បាទលោកណារ៉េតាមពិតនឹងយើងមិនគួរលាត្រដាងពីអ្វីដែលប្រភពបានប្រាប់យើងទាំងឆៅអញ្ចឹងទេជាពិសេសព័ត៌មានដែលអាចផ្ដល់គ្រោះថ្នាក់ដល់ប្រភពតែលោកដឹងហើយគឺលោកម៉ៅសុផាន់បងរដ្ឋាភិបាលខ្លួនឯងទេដែលបែកធ្លាយរឿងនេះមុនគឺបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីប្រកាសប្រាប់ពិភពលោកថាខ្ញុំនឹងជាចារកិច្ចសម្ងាត់របស់លោកហើយបន្ទាប់ពីបណ្ដាញឃោសនារបស់លោកចុះផ្សាយបទសម្ភាសជាមួយលោកម៉ៅសុផាន់ជ
ក្រឹកក្រែងបន្តបន្តអីជាដើមលោកដឹងហើយខ្ញុំខំមិនឆ្លើយតបអ្វីទាំងអស់ទោះបីជាគេចុះផ្សាយព័ត៌មានខ្លាំងៗនោះយ៉ាងណាក៏ដោយចុះ តែសន្ទុះនៃការចុះផ្សាយកលៃព័ត៌មានអំពីខ្ញុំនោះគឺកាន់តែខ្លាំងឡើងហើយជាទូទៅព័ត៌មានខ្លាំងៗអំពីខ្ញុំទាំងនោះត្រូវគេដាក់ថា Top News ខ្លាំងជាងព័ត៌មានអំពីអតីតច្បាប់ខេត្តជាប់ចោទពីបទសម្លាប់មនុស្សឬពីព័ត៌មានលោកហ៊ុនសែនចុះឃោសនាទិញស្លឹកឆ្នោតអីផង ពេលឥឡូវបានជាលោកណារ៉េតស៊ូទៅហើយសូមឲ្យឧទាហរណ៍មួយពីរទៀតចុះ
ក្រៅតែពីព័ត៌មានតាក់ទងនឹងការស្លាប់របស់មនុស្សពីខាងគណៈបកប្រឆាំងក៏មានមានមរណភាពរបស់លោកប៉ែនសុវណ្ណឯជាដើមនឹងក៏ខ្ញុំបានទទួលព័ត៌មានសម្ងាត់ពីការស្លាប់របស់មនុស្សគណៈបកប្រជាជនកម្ពុជាដែរមានមរណភាពរបស់លោកសុកអានឯជាដើមថាគាត់ស្លាប់នៅទីណាថ្ងៃណាឯជាដើមហើយខ្ញុំដូចខ្ញុំបានជម្រាបពីខាងដើមយ៉ាងតែទៅយកព័ត៌មានសម្ងាត់ទាំងនោះមកផ្ទៀងផ្ទាត់ជាមួយប្រភពដទៃទៀតហើយចេញផ្សាយនៅការពិតជ
ដែលគូស្នាដោយប្រព័ន្ធគូស្នារបស់រដ្ឋាភិបាលហ្នឹងក្រុមលើកជើងរដ្ឋាភិបាលហ្នឹងតែងនាំគ្នាជាស៊ីសេរីឬជាខ្ញុំផ្ទាល់ទៅយឺអាជុនច័ន្ទបុត្រនេះជំនាញហ្នឹងខាងខ្សែព័ត៌មានបំពងអីជាដើមក៏ប៉ុន្តែអ្វីដែលពួកគាត់មិនដឹងនោះគឺព័ត៌មានមួយចំនួនធំដែលយើងហ៊ានផ្សាយទោះជាខុសពីព័ត៌មានគូស្នាផ្លូវការរបស់រដ្ឋាភិបាលជាដើមគឺជាព័ត៌មានដែលលួចបញ្ជូនមកជាសម្ងាត់ពីផ្ទៃក្នុងរដ្
ទៅទទួលបានបាទព្រោះសម្ងាត់សម្ងាត់តែមានសម្ងាត់ជាងនឹងទៀតទេបាទលោកដារ៉េតសួតដេញដោលលោកចង់ឲ្យខ្ញុំនិយាយខ្ទិចខ្ទីមកនេះភាពបតិចចុះនៅមានរបាយការណ៍ជាអសរទៅលោកហ៊ុនសែននិយាយពីការឆ្លើយឆ្លងគ្នារវាងសមាជិកប្រឆាំងដូចជា សូមរីកាជូនសម្ដេចព្រឹកមិញនេះលោកអេងឆៃអៀងទូរសាពទៅលោកកលោកខនិយាយពីនោះនិយាយពីនេះអីចឹងទៅព័ត៌មានបែបនេះរាប់មិនអស់ទេសឹងតែរកពេលអានមិនបានតាមពិតប្រហែលជាគេប្រើមនុស្សមិនតិចអ្នកនឹងប្រើធនធានជាតិមិនស្ទើរទេក្នុងការទិញឧបករណ៍ក្នុងការជួលមនុស្សឲ្យតាមស្ដាប់កត់ត្រាជួលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនរាល់ការជជែកគ្នាតាមទូរសាពរបស់មួយចំនួនធំដែលគេត្រូវការតាមដានមិនត្រឹមតែសារឆ្លើយឆ្លងរបស់អ្នកដទៃទេស
ហើយងាកមកចិនវិញជាដើមហ្នឹងក៏គេបញ្ជូនដោយបរដ្ឋាភិសាលហើយបរដ្ឋាភិសាលក៏បញ្ជូនបន្តមកឲ្យខ្ញុំដែរពេលខ្លះរឿងសម្ងាត់ផ្ទៃក្នុងមែនទែនរបស់គណៈបព្វជិជនកម្ពុជាក៏បានមកដល់ដៃខ្ញុំដែរដូចជាសារលោកហ៊ុនសែនបញ្ជូនពីលើយន្តហោះទៅលោកសៃឈុំនិងលោកហេងសំរិនអំពីផែនការកំទេចលោកកឹមសុខាឯជាដើមនៅមានសារដទៃទៀតច្រើនណាស់ដែលខ្ញុំទទួលបានហើយយើងតែងតែរិះរោបវិធីដើម្បីផ្ទៀងផ្ទាត់បញ្
กมาสุพรรณเป็นได้เต้บ่าเบิกเคยทำเมาแต่ไปคางน้องจะไปคางลูกแต่เวงฝากสถาบันปอดเบียนเดือดีสไรยังนั่งได้เบียนปอดเบียนสำงัดไอ้เดิมพยาจูนลูกเวงเนาะช่างเหมือนได้สเซไอ้ตอบเวงเต้ตามเป็นเบียนมัดดองมัดกาได้ชมกรอนแต่เซตอบแต่เวงท้าบานแต่ตัวไล่บองออกกุนไล่บองแต่ปนึงชมเบียนสกัดสมัครตรองหนึ่งเนี่ยสดับนะบานแต่ตัวปอดเบียนเอาไว้กันได้ชมหนึ่งเตรียมตัวแต่เปิดหรือเหมือนเปิดหายแบบเปิดหายเบียนไปยาวหรือเหมือนเบียนไปยาวปะปอลเราสวัสดิ์เพียบพบหรือเหมือนปะหายยังเดือดไปได้ไปเจาะบานจะมาโลหายชมจับใจเจงสายเอาไปเชียร์ปวดดังจริงจริงชมเหมือนได้และหนึ่งเนี่ยสดับเตะหายยืมร่วมชมเหมือนได้เบียนปอดเบียนเอาไว้เป็นจูนแต่ลูกมาสุพรรณหรือลูกหุ่นแซนสอเตปอดเบียนกรุบยังเจงสายจะสาธิตนะหรือการสายบอกวิจิตรอจีสไรต่างอมาปัตตปีลูกฮอนไซน์น้องปากกาปรับปิภพลูกโดยยืนบานดังต่างอ๊อกนี้ในติกรองซิดนีย์น้องทาลูกนั่งจีจารกรรมระบบลูกฮอนไซน์หายไปนุกขยมก็จีเนสัมพีลูกจนจันบดได้ในรัฐนิววอชิงตันได้ไปลูกในออสเตรเลียตัวแต่มาดองนั่งตามระยะวัตถุการเป็นนั่งหายลูกกับบานจึงลูกฮอนไซน์นั่งไอ้บังฮายพอตังต่างประมาณมาได้ปัตตปีน้องอุปกรณ์โฆษณาระบบลูกนั่งบานสัมพีลูกมาสุพรรณลูกทาวิซาพอเตียดให้กับจับไซน์ในเกจสันตินีระบบลูกหนึ่งลูกมาสุพรรณพองสายอาตีมวยนู่นนี่ยีจอดลูกทบานแต่สมกาปีสวัสดิ์พีปีลูกมาสุพรรณผู้คลายไกลปู่ CIA หรือว่าบริษัทนั้นสำหรับลูกเจ้าโดยแต่เกี่ยวสำหรับลูกดัดแกมเลยเองจังตาเรื่องนี้วีปิดกับรัฐนาได้ไหมตามเปิดเรื่องนี้สัตย์ใจจีกับไล่ข้อพิการเปิดอย่างอ๋อลูกดังให้เนี่ยนาก่อเสียวจะอังคองได้บรรทัดปีกบังสำหรับลูกดัดแกมเลยอย่างตรึกเปิดลืมแบบมีทอดจวบขนมกามราสวัสดิ์พีติดพองนู่ตามเปิดชมส้มธนาดักนอมอ่ะจีไรเตอร์พนมเป็นเพลียมบรรทัดปีดับใบกรุบซับลูกบรรเดตพองดับใบให้นางดับใบบานโจร่วมดักนอมรีกาปีพิธีบนซับลูกบรรเดตการเลยพองกับปันแต่คางอ่ะจีไรเป็นนมปักไก่ได้คาดทบทวนกิจการเหมือนมีนสวัสดิ์เพียบเป็นลิงสำหรับรูปชมเตให้ลูกไปให้จีเรียบให้เป็นนุ่มมีนซาบังฮอตามเฟซบุ๊กทับบรรทัดปีกีสำหรับลูกการเลยให้ดาวเวียนชมมาดองไอ้เจดามดาวบนมาโรยไงติดเศร้าก็คางอ่ะจีไรเนยเหมือนตัวนสำหรับชมเต
ហើយខ្ញុំសូមបើកវងកញ្ចក់បន្តិចគឺពេលនោះហើយដែលសហគមន៍ខ្មែរនៅទីក្រុងមែលប៊ុនបានធ្វើបាតកម្មប្រឆាំងនឹងលោកហ៊ុនម៉ាណែតកូនប្រុសច្បងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលលោកទៅមានពិធីជួបជុំរំរែកអីជាមួយអ្នកគ្រប់គ្រងរបស់លោកនៅទីក្រុងមែលប៊ុននោះវាជារឿងចៃដន្យទេខ្ញុំមិនបានដឹងទុកជាមុនទេហើយប្រហែលជាអ្នករៀបចំបាតកម្មនៅមែលប៊ុននឹងក៏មិនបានដឹងទុកជាមុនដែរខ្ញុំបានទៅដល់ពីរបីថ
2017 ទោះជាមានអាស៊ីសេរីនឹងខាត់ខាំងខ្ញុំយ៉ាងណាក៏ដោយចុះហើយខ្ញុំនឹងក៏សម្រេចចិត្តថាត្រូវតែទៅភ្នំពេញដើម្បីជួយរៀបចំការផ្សាយសម្រាប់ការបោះឆ្នោតឃុំសង្កាត់ហើយមុននឹងចេញដំណើរនឹងការគិតគូរពីសវត្ថិភាពរបស់ខ្ញុំនឹងគឺជាកត្តាសំខាន់ណាស់ទាំងពីខាងស្ថាប័នអាស៊ីសេរីផងទាំងខាងខ្លួនខ្ញុំផ្ទាល់ផងបាទតាមពិតមុននឹងចាក់ចេញដំណើរទៅភ្នំពេញអ្នកណាក៏ខាត់ដែរ មិញអ្នកម្នាក់ហាក់ដូចជាទទួលអារម្មណ៍ដឹងថាខ្ញុំនឹងអាចនឹងមានគ្រោះថ្នាក់ខ្ញុំនឹងជាមុខព្រួយសំខាន់ដែលគេអាចនឹងកម្ចាត់ចោលលេចដើមហើយគេនោះជានារានឹងយើងទាំងអស់គ្នាដឹងហើយខ្ញុំមិនបាច់រៀបរាប់ទេបាទអញ្ចឹងហើយបានតែគេចោទថាលោកនឹងទៅពឹងខាងលោកហ៊ុនសែនឲ្យជួយការពារមិនអញ្ចឹងហ៎បាទរឿងទៅពឹងខាងលោកហ៊ុនសែនឲ្យជួយការពារនោះគឺអត់សោះតែម្ដងលោកណារ៉េត ក្រុមរដ្ឋាភិបាលពេលនោះមួយថ្ងៃមួយថ្ងៃចង់ទៅរករឿងចាប់ខ្ញុំនឹងគេចោទថាខ្ញុំនឹងចុះទៅដឹកនាំធ្វើបដិវត្តពណ៌ផ្ដួលរំលំរដ្ឋាភិបាលជាដើមជារួមខ្ញុំប្រឈមមុខនឹងការធ្វើបាបពីសំណាក់រដ្ឋាភិបាលរាល់វេលាហេតុអីក៏ខ្ញុំទៅពឹងអ្នកដែលចង់ធ្វើបាបខ្ញុំនឹងឲ្យមកជួយការពារខ្ញុំទៅវិញក៏ប៉ុន្តែទន្ទឹមនឹងហ្នឹងស្ថាប័នអាស៊ីសេរីបាទទន្ទឹមនឹងស្ថាប័នអាស៊ីសេរី
đào dục dục nâng dục là nó có trên đầm nào một cái tầm này ai đẹp cả đào dục nâng tạm biệt tầm đào pin nâng bạn nực đôi chỉ siêu luôn nè nơi ở vây đá để xem thọ thư và bị cả môn máu nè ở chuyên ca của phong thư tầm nào từng chụp nâng từ tia chúng ta biên là đánh bốc ở trong tơ ở rochol starmat cả lấy lụa sang ấy rồi hai cái ai nhảy mà chui ở chuyên tầm nào ấy từ bên nhà chị đam bà chẳng mẹ star mát cả lại đài cả lại cái bánh luôn mà đặt cam lại nữa thế ấy mẹ này star mát được tây tiết ở tam phơi cả lại từ khiêm sạn đây là một đông tuột cổ hay tẹt tuông đường rương pưng bò rạch thà nó cứ tập năng nơi ở di sợi nè na còn đăng thập khiêm cửa rốt sờ lạnh bò rạch thà chiên kê đài ti mũi quạt chỉ mình được chặt tôm ti pi tiết ở dạ tiết đắp của mũi nam đã bò rạch thà phơi ca nơi ở di sợi nó dương sờ lạnh cái nia rob an cái nia đôi bò phôn trong miên rương ấy cửa dương từ chơi cái nia xuôi dọc bò cái nia từ vinh từ mau xông bay từ rương côn trai của côn côn bò rạch thà nó cửa quạt tay mà xông dọc bò việc trong hay xông ở chui ấy đọc sai ấy đài đôi chân thọp lược lang vì lược môn trong phê bật trong chỉ mê bò quạt khiêm tay sờ lạnh của rốt bò rạch thà chặt tục chỉ riêng cho bong ấy hai quạt nó còn sập bằng hai ca của rốt sờ lạnh mà khiêm đôi kia trăng đang ngay bàn chỉ khiêm prab bò rạch thà thì cá prui bò rắm thì sập bát tập phim là prab quạt ở chui rốt bong ôn nam mình nhé đập bay chui rùm đầm nai chỉ mùi khiêm pê khiêm từ pê sạ cam được phun bình riêng đi đại bà hai bẹ pon là quay đại lục rạch thà visa lục thà ban lục ban sờ xe lịch khách ấy đâm nhà từ bộ phun côn là lười dần ho nó thà khai ẩm rạch sầm lạp lục nó ta năng việc bật đại tiếp ba bà phải có nét chuyên ban sơ sơ lịch khách phát đại phát đam mến của phần tai mình phát đại phát đam tập tập quân côn thế cứ phát đại phát đam luộc nét đam đường pua rót khmer từng óc nông cả nơi đại nhóm thời kỳ sầm lấp tiêu tận đào sọc khmer tam phết rồi tiêu tận đào sọc khmer mặt đong sơ điên kia nông ở vây đại luộc bên đất cam lấy thọ miền bắc sa đá tiêu được nhóm cho từ phơi ca nơi sọc khmer mặt đong mình đại kết thúc chuyên ban vừa mà chụp một tập quân côn thế nhỉ chẳng ai muốn đường tranh đầm ná nông nhóm phát đam nhau hay bỏ bún côn bong bồn mật thẹt thời chui mưa bỏ bún côn khiêm phong bỏ ớt bị khiêm tơ hay dương phát đai phát đam liệt khnì nâng đô dương lê hình bàn mà chụp chung khnì chẳng tục chật na bán bởi kịp bánh sầm lạp mà đu sra sra dạng nâng nâng
ហើយនិយាយពីលិខិតដែលខ្ញុំសរសេរនៅលើយន្តហោះនៅវិញតាមពិតខ្ញុំអត់ដែលប្រាប់បរដ្ឋាថាខ្ញុំសរសេរលិខិតហ្នឹងទេតាមពិតពេលទៅដល់ស្រុកខ្មែរហើយហើយខ្ញុំបានជួបប្រជុំជាមួយបុគ្គលិកនៅស្រុកខ្មែរហើយពេលហ្នឹងមានបុគ្គលិកម្នាក់ងើបឡើងហើយស្នើមកខ្ញុំថាចង់ឲ្យខ្ញុំថតសារហ្នឹងផ្ដាយផ្ដាំទុក ក្បត់គាត់បារម្ភខ្លាចខ្ញុំត្រូវគេសម្លាប់ហើយអត់បានផ្ដាំផ្ញើដល់អ្នកស្ដាប់ដល់ប្រជាពលរដ្ឋខ្មែរអ្វីមួយម៉ាត់សោះដូចដែលគេសម្លាប់លោកបណ្ឌិតកែមលីដែលគ្មានបានផ្ដាំផ្ញើអីបន្តិចសោះខ្ញុំក៏ឆ្លើយតបទៅបុគ្គលិកម្នាក់នឹងវិញក្នុងអង្គប្រជុំថាតាមពិតខ្ញុំសរសេរសារនឹងរួចហើយសរសេរតាំងពីនៅលើយន្តហោះម្លេះចាំមានឱកាសបន្តិចសំថត ខ្ញុំពេលនោះលោកណារ៉េតប្រឈមមុខខ្លាំងណាស់ទៅនឹងគ្រោះថ្នាក់ប្រឈមមុខទៅនឹងការគំរាមកំហែងអាយុជីវិតគ្រប់ពេលវេលាបើយើងនៅចាំប្រព័ន្ធឃោសនារបស់រដ្ឋាភិបាលនៅពេលនោះចុះផ្សាយពីប្រចាំប្រហែលជាអ្នកតាមដានព័ត៌មានអាចនៅចាំខ្លះៗហើយគេប្រឌិតរឿងថាខ្ញុំចុះទៅនេះគឺជាផែនការបោះជំរំចាំបុតនៅក្នុងប្រទេសកម្ពុជាដើម្បីឃោសនាធ្វើបដិវត្តន៍ ពណ៌ផ្ដួលរំលំរដ្ឋាភិបាលឯជាដើមក្រសួងមហាផ្ទៃនិយាយថាមិនទុកឲ្យខ្ញុំរួចខ្លួនទេពីព្រោះតែគេកំពុងតែរកភ័ស្តុតាងដែលគេចោទថាខ្ញុំនឹងនិយាយពីការធ្វើបដិវត្តន៍ពណ៌រំលំរដ្ឋាភិបាលឯជាដើម ស្ដាប់ទៅគឺគួរឲ្យព្រឺសម្បល់មែនហើយលោកនឹងមានបញ្ហាប្រឈមយ៉ាងសម្បើមបែបនេះហើយលោកមិនខ្លាចទេនៅតែឈ្មោះឈ្មោះទៅដដែលស្រុកខ្មែរនៅតែទៅដល់បានតាមពិតខ្លាចដែរខ្លាច អញ្ចឹងហើយបានខំព្យាយាមតាក់ទងឲ្យមានកងអង្គរៈការពារអីជាដើមក៏ប៉ុន្តែអ្វីដែលជំរុញឲ្យខ្ញុំហ៊ានធ្វើអ្វីដែលខ្ញុំហ៊ានមកដល់ពេលនេះហ្នឹងទីមួយខ្ញុំគិតដល់អ្នកនៅក្នុងស្រុកខ្ញុំគិតដល់យុវជននៅក្នុងស្រុកដែលហ៊ានងើបតតាំងនឹងការគៀបសង្កត់គ្រប់សពបែបយ៉ាងទី2ហ្នឹងខ្ញុំនៅតែចងចាំប្រសាសន៍លោកបណ្ឌិតកែមលីដែលលោកតែងពលថាបើខ្លាចគ្រប់គ្នានឹងតើមានអ្នកណាធ្វើគំរូដល់យុវជនជ
ែគេមិនអាចរកភ័ស្តុតាងអីដើម្បីធ្វើបាបខ្ញុំបានទេពីព្រោះខ្ញុំមិនដែលធ្វើអ្វីដោយតែគេចោទនៅផងងាកមករឿងបងរដ្ឋាហើយនឹងលោកម៉ៅសុផាន់វិញម្ដងពេលចុះយន្តហោះមកដល់ភ្នំពេញបងរដ្ឋាក៏មកទទួលខ្ញុំដែរគាត់បានហៅទូរស័ព្ទមកខ្ញុំពីពួកខ្ញុំកាន់ទូរស័ព្ទនឹងជាប់មកដល់ចូលដីភ្លាមខ្ញុំបានទូរស័ព្ទបងរដ្ឋាហៅមកភ្លាមត្រង់នេះចំណុចខ្លះដូចបងរដ្ឋារៀបរាប់នៅក្នុងបទសម្ភាសន៍ជាមួយប្រព័ន្ធឃោសនារបស់លោកហ៊ុនសែនអញ្ចឹងគ្រាន់តែគាត់កលៃចំណុចខ្លះខ្លះបងរដ្ឋាប្រាប់ខ្ញុំតាមទូរស័ព្ទថាក្រុមលោកម៉ៅសុផាន់នឹងបានរៀបចំអង្គរៈមកការពារខ្ញុំព្រោះខ្លាចខាងអាមេរិកនឹងសម្លាប់ខ្ញុំហើយបកឱកាសនឹងឲ្យខាងគណៈបកប្រឆាំងទម្លាក់កំហុសទៅរដ្ឋាភិបាលខ្ញុំឆ្លើយតាមទូរស័ព្ទមកវិញប្រាប់បងរដ្ឋាថាបងខាងអាស៊ីសេរីពីអាមេរិកឯនោះគេចាត់ចែងរកអ្នកបើកឡានរកអង្គរៈការពារខ្ញុំហើយខ្ញុំមិនត្រូវការខាងលោកម៉ៅសុផាន់ទេនិយាយគ្នាតែប៉ុណ្ណឹងហើយដល់ពេលខ្ញុំចេញមកខាងក្រៅក៏មានការចង់អូសទាញខ្ញុំឲ្យចូលទៅក្នុងរថយន្តខាងលោកម៉ៅសុផាន់ដែរតែខ្ញុំអត់ព្រមជាដាច់ខាតហើយខ្ញុំក៏ចូលទៅក្នុងរថយន្តដែលអាស៊ីសេរីរៀបចំឲ្យហើយក៏បើកចេញទៅសន្តិការសានវ័យទៅរថយន្តបងរដ្ឋាពេលនោះក៏បើកតាមក្រោយហើយពេលនោះហើយដែលគាត់ថតរូបរថយន្តដែលខ្ញុំជិះពីក្រោយហើយយកទៅចុះផ្សាយនៅលើប្រព័ន្ធផ្សព្វផ្សាយរបស់របបលោកហ៊ុនសែននោះព្រឹកស្អែកឡើងបងរដ្ឋានឹងក៏ហៅទូរស័ព្ទមកខ្ញុំថាលោកម៉ៅសុផាន់សូមជួបជាទូទៅខ្ញុំមិនដែលចាំបាច់សុំការអនុញ្ញាតពីមេអាស៊ីសេរីនៅ Washington ទេក្នុងពេលដែលទៅជួបនឹងប្រពន្ធផ្ដាល់ព័ត៌មានក៏ប៉ុន្តែដោយហេតុថាលោកម៉ៅសុផាន់មានតំណែងធំហើយលោកធ្លាប់ផ្ដាល់ព័ត៌មានជាសម្ងាត់ធំធំក៏ឡងមកឲ្យខ្ញុំផងហើយណាមួយខ្លាចគាត់មានផែនការអាក្រក់ណាមួយមកលើខ្ញុំផងពីការដែលខ្ញុំបដិសេធមិនយកក្រុមអង្គរៈដែលលោករៀបចំឲ្យនោះខ្ញុំក៏សុំច្បាប់ពី Washington សិនបានច្បាប់ហើយខ្ញុំក៏ប្រាប់បរដ្ឋាថាអូខេខ្ញុំសុខចិត្តទៅជួបបរដ្ឋាសូមថាកុំឲ្យខ្ញុំជិះឡានក្រុមអង្គរៈអីគាត់ព្រមមកទទួលខ្ញុំដល់ហូតែលខ្ញុំព្រមព្រមពីព្រោះខ្ញុំគិតថាខ្ញុំមិនមែនជិះជាមួយអ្នកដទៃណាកាលនោះខ្ញុំអត់បានដឹងថាខ្ញុំកំពុងតែជិះឡានជាមួយអ្នកដែលកំពុងរៀបចំដាក់អន្ទាក់ខ្ញុំណាខ្ញុំអត់ដែលសង្ស័យអីតិចជាមួយបរដ្ឋាតែទោះជាមិនសង្ស័យយ៉ាងណាក៏ដោយចុះខ្ញុំប្រយ័ត្នប្រយែងដែរក្រៅតែពីឲ្យមេធំធំនៅ Washington ដឹងពីដំណើររបស់ខ្ញុំទៅជួបលោកម៉ៅសុផាន់នៅភ្នំពេញនេះខ្ញុំក៏ប្រាប់បុគ្គលិក2រូបផ្សេងទៀតពីការដែលខ្ញុំទៅជួបលោកម៉ៅសុផាន់នោះខ្ញុំទូរស័ព្ទប្រាប់ប្រពន្ធកូនឲ្យកត់ឈ្មោះលោកម៉ៅសុផាន់នឹងទុកហើយបើខ្ញុំមានហេតុការអីហ្នឹងគឺថាឲ្យប្រពន្ធកូនដឹងថាព្រឹកមិញខ្ញុំទៅជួបអ្នកណាហើយមានអីកើតឡើងចំពោះខ្ញុំ
hay krom ongkrea nung krom nea bak lan bak chom vinh got dung rung nung dai krom ongkrea bak chom kano mien chran ku mien nea bang hang mok chi rut jun bak rut jun chum mok chom pong mien nea da at bang hang mok ជីឡានតាមក្រោយជីម៉ូតូឌុបអីតាមតាមតាមក្រោយផងដូច្នេះធ្វើទៅបិទទៅពួកអង្គរៈមិនបានបើកឡានការពារខ្ញុំក៏ដោយក៏ពួកនោះតាមការពារខ្ញុំជំនិចដោយអ្នកខ្លះជីម៉ូតូតាមក្រោយអ្នកខ្លះទៅមុនធ្វើជាអ្នកញ៉ាំអីនៅក្នុងរេស្តូរ៉ង់ដែលយើងនឹងជួបគ្នាក្នុងហាងនោះជាស្រេចបាទ បាទស្ដាប់ការបកស្រាយនេះទៅគឺអញ្ចឹងបាននេថាលោកជុនច័ន្ទបុតនឹងអត់មានទៅលួចជួបស្ងាត់ស្ងាត់ទេណាជួបមែនតើហ្មងអត់ទេពួកគាត់អាចចោទថាអាចគិតថាខ្ញុំជួបស្ងាត់ស្ងាត់ក៏ប៉ុន្តែអត់ទេដូចខ្ញុំនិយាយអញ្ចឹងជាទូទៅយើងមិនដែលចាំបាច់ប្រាប់ Washington ទេគាត់ទៅជួបប្រភពក៏ប៉ុន្តែដោយថាសាច់រឿងនេះគឺជាសាច់រឿងរសើបខ្ញុំតែងតែប្រាប់ជំនិច ពេលដែលលោកជុនច័ន្ទបុតជួបជាមួយនឹងលោកម៉ៅសុផាន់តើលោកមានដឹងថានៅក្នុងពេលនោះមានការលួចថតសម្លេងដែរទេចំនួនបែបនេះបាទខ្ញុំមិនដឹងច្បាស់ទេប៉ុន្តែខ្ញុំសង្ស័យដែលសង្ស័យនេះគឺថាពេលដែលរឿងនេះបែកធ្លាយខ្ញុំក៏ងាកមកមើលរបាយការណ៍ខ្ញុំដែលសរសេរប្រាប់មេអេស៊ីសរ៉ៃរឿងវាមួយឆ្នាំហើយណានៅពេលដែលបែកធ្លាយនេះខ្ញុំងាកមើលរបាយការណ៍ឡើងវិញខ្ញុំក៏ឃើញថានៅក្នុងរបាយការណ៍របស់ខ្ញុំនឹងខ្ញុំសរសេរប្រាប់មេអេស៊ីសរ៉ៃថាខ្ញុំឃើញលោកម៉ៅសុផាន់នឹងមានដាក់ឧបករណ៍ 4 ហើយឧបករណ៍ 3ខ្ញុំសន្និដ្ឋានថាជាទូរស័ព្ទតែឧបករណ៍មួយទៀតខ្ញុំសង្ស័យថាជាម៉ាស៊ីនថតសម្លេងការពិតការដែលពិបាកសន្និដ្ឋានហ្នឹងគឺឧបករណ៍ទាំង 4ហ្នឹងសុទ្ធតែគេមានដាក់ស្រោមដែលទាល់តែសង្កេតពិនិត្យបានដឹងថាអានឹងស្អីជាប្រកាសឆ្លើយនឹងសំណួរថាតើជជែកពីរឿងអីនោះតាមពិតសម្លេងនៃកិច្ចសន្ទនាដែលបណ្ដាញឃោសនារបស់លោកហ៊ុនសែនយកមកផ្សព្វផ្សាយថាជាការសម្ងាត់នោះលោកនៅនាងប្រហែលជាបានស្ដាប់
ពេលជួបនឹងចេះមុននឹងបើកកិច្ចសន្ទនានឹងលោកម៉ៅសុផានបាននិយាយថាគាត់សុំនិយាយជាមួយខ្ញុំដែលត្រង់ខ្ញុំក៏ឆ្លើយទៅវិញថាអរគុណបងខ្ញុំក៏ចង់និយាយដែលត្រង់ដែរលោកថាដែលត្រង់ហ្នឹងគឺថាលោកចង់ស្នើខ្ញុំឲ្យទៅធ្វើការឲ្យលោកហ៊ុនសែនខ្ញុំភ័យព្រឺដែរពីព្រោះនិយាយហ្នឹងគឺត្រង់មែនតើ ប៉ុន្តែក៏ជាឱកាសមួយដែរខ្ញុំបានបញ្ជាក់ជំហរខ្ញុំច្បាស់ណាស់ទៅលោកម៉ៅសុផានវិញថាខ្ញុំមិនទៅទេខ្ញុំចង់នៅធ្វើជាអ្នកកសែតឯករាជ្យហើយខ្ញុំបានប្រាប់ថាការពិតហ្នឹងគឺការចូលបម្រើជាតិជួយជាតិហ្នឹងថាតាមជំនាញបែបណាក៏បានដែរជាអ្នកកសែតឯករាជ្យដូចខ្ញុំហ្នឹងក៏អាចបម្រើជាតិបានដែរប្រកាសនៅចំណុចហ្នឹងគេអត់យកមកចាក់ផ្សាយទេបន្ទាប់ពីបញ្ជាក់ជំហររបស់ខ្ញុំត្រង់ចំណុចនេះហើយលោកម
ខ្ញុំហើយទម្លាក់កំហុសទៅរដ្ឋាភិបាលខ្ញុំឆ្លើយថាខ្ញុំអត់ត្រូវការទេខាងអាស៊ីសេរីរៀបចំឲ្យហើយ តែខ្ញុំអត់និយាយចេញទេខ្ញុំខំតែប្រកាន់ជំហររឿងមមហើយប្រកែកមិនយកកិច្ចការពារយកអង្គរៈពីមនុស្សមហាសភានឹងឲ្យលោកអ្នកតាមដានព័ត៌មានក៏ប្រហែលជាពិចារណាឃើញហើយគេចោទខ្ញុំតែទៅសុំកិច្ចការពារពីគេតែគេតាមបកុលឡានបកុលអង្គរៈការពារតាំងពីចុះយន្តហោះមកសេះខ្ញុំអត់យកមិនយកពីយុបហើយសេះប្រឹកឡើងគេថាខ្ញុំនឹងទៅសុំជួបលោកមហាសភានេះសុំកិច្ចការពារទៀតក៏ប៉ុន្តែទីបំផុតសម្លេងដែលចាក់ផ្សាយហ្នឹងគាត់ឮសូរលោកមហាស
ហើយបានបញ្ជាក់ឲ្យពីរឿងឧបករណ៍ក្នុងការជួបមើលសង្ស័យថាមានការថតសម្លេងអញ្ចឹងបាននេថាការនិយាយនោះគឺទៅលើព័ត៌មានដែលអាចនឹងគេលួចថតស្ដាប់នឹងគឺជាការពិតតែហេតុអីបានជានៅក្នុងការសន្ទនាជាមួយលោកម៉ៅសុផាន់នឹងមានរឿងលោកបដិទ្ធកែមលីដែលនិយាយវិបហាទៅគណៈបពប្រឆាំងអីហេតុអីបានបញ្ចូលនៅក្នុងកិច្ចសន្ទនានឹងដែរបាទរឿងនេះវិញចេះ
Dựng đứng ấy khang ra thập ba tay trao đã di rời thả lùm yên từ bạc và chăng hơi cay tay đẹp sai là ô vì bạc và chăng hay tay để riêng quân mưa từ vì chậm nốt ở cọ rô bó ra thập ba lấy chế đàm bên nước chung của mình là cá bộ sài bạp lục mà dụp hàn bình tha dương ọt quam trô khang nà tỷ trong bàn phải chạy tập bà tam sầm đây để cái chạm sai nâng chồng gì tập trong khuôn ai hiên tầng chạm bọt sầm phía ở chỉ môi lục bật đất cam lấy để riêng quân mê đất nôm cả nạp bạc và trang dạng chạy đầy cao ca bọt chân nào thông tam phận dương sai ca riêng quân thật cả nạp bạc và trang mình sơ viên cô là dô bài ấy cao thì bị lược dô bánh hà Việt Nam tập bà châu nẹ quam trôi chế đàm ca riêng quân cả nạp bạc và trang thì nâng mình men chỉ ca sầm ngắt ấy ná lục cam lấy này dây ca riêng quân cái lùm o nẹ này dô bài bị cụp cả nạp bạc thằng o hay bọt sầm phía thằng nông biên lời nâng ở nơi pin bản đai sản cung YouTube pin Facebook từng óc nền nát và thua lư thua chạm đài hai tam bất và hai chia khang cả nạ bạ và trang từ tua yoga đi quân bạn đi hai bạn chỉ cầu mong dừng lư được cầm sọc kha và cả thạc quản lê nhị dây vì riêng pan ha Việt Nam bây giờ đam có vấn tay kỳ tay thì vô sầm đây khiom nó mà cắt và lâm thạc khiom nặng dây từ mình chắc phải hai cái kết tha sầm đây bao lâu nâng cửu miên đầm lại hai cái chưa chieng sầm đây bộ quạt nâng ba chỉ cái xây sầm đây bao lâu chân chân tập cho một prà được vậy mà phải chắc đấy mới tới và riêng chào tha riêng nâng cửu cho hà riêng để cái chào tha để miên prap lục mang sầm pan nằm pi ca sầm lấp bao bà ca sầm ngắt sầm tô ca sầm ngắt ba gì rồi đấy tha ra tha ba làm rồi nâng ham quạt mình ao sai chấm nói mình lo bao ra tha ba nâng ta lúc bao sai chẳng mạch đấy pi ca ham quạt mà tam bất ni chỉ po đập miên khay bật lâm bọc prà tiền strong ngay tim mũi à vây để khi ông nỉ dây mình men chỉ po đập miên sầm ngắt tay không bỏ gì rồi ấy thằng ơi vì chỉ biết cả cam rồi bỏ gì rồi để dùng bằng ho nên lừa cái tổng po rồi bỏ gì rồi group hết sa tim pi bật tu bây chỉ cái khay sẽ po đập miên để khi ông nỉ dây thà ra tháp ba là mỹ căng nâng bất sự thi à gì rồi mình ao nỉ dây mình ao chốt sai vì chấm nói ở cọ bỏ ra tháp ba chỉ đam tại đó pi cái chạm sầm lên khi ông ăn dây chẳng sao chúng buộc cai trao bậc căn tha pil sọc ẩm rít miên pành há bắt ở di sợi tên nữa mình đẹp sai riêng ở cọ ở bờ tháp ba ẩm rít sao nung chúng bàn tọp từ lục mai sụp hàn nung che chúng lướt tháp bây giờ cam bờ di sợi cứ rìa cá nơi po đập miên ná để tẹt tôn nơi bờ tây cam phía tiền sông dương miên bộc lực sầm rạp từ vô po đập miên ẩm pi xã rót ẩm rít tê chúng có bàn về che tha voe ai sai pi cô nội bài bờ xã rót ẩm rít hai tha sát tháp ban po đập miên ẩm rít với miên can chương rót tháp ba tê ta rót tháp ba phơi ai khó nung ở bờ đai po đập miên thum miên si admin ABC ấy chị đào nữa cái chụp sai prung pri thai nít cái chị sầm đây để khi ông nỉ dí hai cái prang cắt to dùng mà chạm đập bay khay và lom và phần đây tôi chỉ khay bắp na cái đói có nơi sầm đây đào rồi bọc trong lược bị chụp nội nỉ hai hai ở vây được khi ông nỉ dí nít hả khi ông bị chạm mà đòn tiết vì chỉ pc cam rồi bọc dương đại prai trên chỉ group phía xa tầng off bằng ho nơi lược kia tầng po rồi bọc gì rồi chỉ xa thiệt nặng mình men chỉ po đã biến sầm ngắt tay không được khi ông lui từ rìa ca prap mình tray ra tháp ba lấy để kê cả lái luôn bà. Mà lữ nó không sầm lên trong cào nó không ca san tình nia nắng cứ đài sự tháp ban phật lịch po đầm miên khay khay rồi bỏ lục hồn sai là vô mập sai nó cái tháp lục nắng cứ mình quan tro bạ bạch chăng cái lục bỏ sai vẫn mới đây riêng nưng. Bố có chẳng thì cứ tha một nụ đề miên chăn tẹt phương ca nghi ấy nâng cứ tha phương ca nâng đảm bấy phát đô dục liệp sạc ca rạ phát đô dục đầm này em ở bên trên này và hai chia cả này nếp bộ khuôn quạt khuôn ai nâng chỉ nẹ bởi bớt ổng bư tư cho rớt bọc quạt nâng cứ chênh vì khăn ông chiêm từ món hai quạt kết thân nẹ đợt tây nâng miên chiêm tư cho rớt nâng đôi bộ quạt đà tam bất ca lược rồi bọc chôm nếp có mình men chỉ ca xâm ngát ấy đá mà nút cháu ná đà chào ta chôm nâng khom chui gặp nạ bạc và trang đầm bây đầm ban đầm nay chỉ rọt một trái bò đầm miên ấy chỉ đám hay trong khu chất đấy tầm này trên này vô bò đầm miên bọc trong thay thô phần nâng hơi hay trong pin chất nâng ca nghe bọc trong phần nâng hơi sập ngay đi miên ấy trong tay trong ban tầm này rọt một tay cửa xuống bò đầm miên nâng thứ ấy miên một lúc mình tay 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 cửa xuống trong tha ta trong miên bẩm non họ trôi và lô không để vô bài thế hơi chậm lại bọc trong cứ đập đá trong pin chất nâng ca nghe ba chân bọc trong chưa chạy thay trong liên ấy cả đó có ai cho rùm chui co sang chuyện bàn đá áo thì phơ đòi chăn tẹt mọt tròng chẳng ai bán chỉ khi ông trả lời gặp lục mà giờ phan đặc trong bọn ở slap thì cho khi ông mình đai trong ban liệp sạc ra khi ông mình đai trong ban ấy vì cái nạn bạ và trang thì
ក៏ប៉ុន្តែសម្ដីរបស់ខ្ញុំនិយាយនឹងត្រូវគេយកមកកាត់តកែឆ្នៃឲ្យស្ដាប់មើលទៅឃើញហាក់ដូចជាខ្ញុំនឹងនិយាយបន្តុះបង្អាប់គណៈបពប្រឆាំងយ៉ាងហើយប្រហែលជាដូចលោកនារីមានប្រសាសន៍មិញអញ្ចឹងប្រហែលជាប្រើសម្ដីខ្លួនឯងបន្តុះបង្អាប់គណៈបពប្រឆាំងលែងមានគេជឿហើយបានជាខំខ្លែងយកសម្ដីខ្ញុំនឹងទៅប្រើបាទ បាទតាមពិតទៅនៅក្នុងខ្សែអាត់សម្លេងនឹងដែលប្រព័ន្ធឃោសនាលោកហ៊ុនសែននឹងដាក់មកនឹងថាមិនមែនតិចទេ1ម៉ោង40នាទីនោះលោកច័ន្ទបុតមានស្អីទៀតដែលសន្ទនាជាមួយនឹងលោកម៉ៅសុផាន់ដែលប្រព័ន្ធឃោសនាគេនោះគឺកាត់តែមួយច្រឹបបន្តិចយកមកឲ្យស្ដាប់ដូចជាខ្សែ ដោយរក្សាក្រមសីលធម៌របស់យើងខ្ញុំសូមឆ្លើយអ្វីដែលគេចោតប៉ុណ្ណាយើងឆ្លើយប៉ុណ្ណឹងកុំឲ្យលឺកុំឲ្យខ្វះ បាទចុះការជួបជាមួយនឹងលោកហ៊ុនម៉ាណែតនោះមិនដែរដំណើរដើមតងយ៉ាងម៉េចដែររហូតដល់ផ្អើលដល់លោកនាយរដ្ឋមន្ត្រីចេញផ្សាយស្អីថាលោកនឹងជាស្បៃជាអីលក្ខណៈលក្ខណៈហ្នឹងបានជឿ បាទគឺលោកម៉ៅសុផាន់នឹងតែម្ដងដែលសូមឲ្យខ្ញុំជួបលោកហ៊ុនម៉ាណែតហើយបន្ទាប់ពីមានការអនុញ្ញាតពីមេធំធំនៅអាស៊ីសេរីវ៉ាស៊ីនតោនហើយខ្ញុំក៏ប្រាប់លោកម៉ៅសុផាន់ថាខ្ញុំព្រមជួបជាមួយនឹងលោកហ៊ុនម៉ាណែត អញ្ចឹងពេលដែលព្រមជួបថាព្រមជួបនៅក្នុងការសន្ទនាគ្នានឹងហើយលោកនាយកអីគេខ្លះជាមួយនឹងលោកហ៊ុនម៉ាណែតនោះបាទតែពិតយើងជជែកគ្នាក៏ប៉ុន្តែយើងទាំងពីរអ្នកនឹងហាក់ដូចជាមានបំណងខុសគ្នា ចំណែកខ្ញុំខ្ញុំចង់បញ្ចុះបញ្ចូលលោកហ៊ុនម៉ាណែតព្រមចូលសម្ភាសក្នុងកម្មវិធីអាស៊ីសេរីហើយលោកហ៊ុនម៉ាណែតវិញហាក់ដូចជាខំរោគផោះតាងចោតប្រកាន់អាស៊ីសេរីថាប្រឆាំងនឹងរដ្ឋាភិបាលប្រឆាំងនឹងក្រុមគ្រួសារលោកជាដើមដូច្នេះហើយក្នុងជំនួបនឹងភាគច្រើនខ្ញុំព្យាយាមពន្យល់ពីគោលការណ៍ធ្វើព័ត៌មានឯករាជ្យរបស់យើងបាទ លោកហ៊ុនម៉ាណែតដូចជាព្យាយាមអូសទាញលោកឲ្យទៅធ្វើការជាមួយរដ្ឋាភិបាលដូចលោកម៉ៅសុផាន់ដែរទេមើលទៅ អត់សោះដោយខ្ញុំបានមានបទពិសោធន៍ជាមួយនឹងលោកម៉ៅសុផាន់ម្ដងរួចទៅហើយនៅក្នុងជំនួបរបស់ខ្ញុំជាមួយលោកហ៊ុនម៉ាណែតនឹងខ្ញុំបានប្រកាសទុកជាមុនហើយថានឹងមិនឲ្យនិយាយរឿងអូសទាញខ្ញុំឬក៏និយាយពីរឿងឲ្យលុយឲ្យកាក់ឯខ្ញុំទេហើយលោកហ៊ុនម៉ាណែតក៏ឆ្លើយមកវិញថាគាត់ក៏មិនមានបំណងឲ្យលុយឲ្យកាក់មកខ្ញុំដែរ ចុះសារដែលគេបញ្ចេញថាលោកជុនច័ន្ទបុតហ្នឹងសុំជួបលោកហ៊ុនសែននៅឯស៊ីដនីមិនដែរសារហ្នឹងវាការពិតប៉ុណ្ណាដែរ តាមពិតសារហ្នឹងគេច្រឹបយកតាមមួយចំណុចដើម្បីមកបង្ហាញថាខ្ញុំសុំជួបតាមពិតនៅមានខាងលើទៀតដែលគេមិនបង្ហាញលោកម៉ាណែតធ្លាប់ស្នើខ្ញុំជួបឪពុកលោកហ្នឹង ហើយហាងខាងអាស៊ីសេរីនឹងក៏ព្រមឲ្យខ្ញុំជួបដែរលោកជ្រាបហើយខាងលោកហ៊ុនសែនមិនដែលឆ្លើយតបមិនដែលព្រមចូលរួមក្នុងកម្មវិធីផ្សាយណាមួយរបស់អាស៊ីសេរីទេដូច្នេះយើងតែងតែព្យាយាមជំនិច្ចដើម្បីសូមឲ្យលោកបានសូមសម្ភាសជាមួយលោកនៅទៅជួបលោកផ្ទាល់សម្ភាសដល់ទីតាំងលោកឬមួយអញ្ជើញលោកឲ្យមកការិយាល័យមកបន្ទប់ផ្សាយរបស់យើងប៉ុន្តែយើងមិនដែលបានទេហើយការដែល លោកម៉ាណែតសូមឲ្យជួបឪពុកលោកនឹងទីប្រផុតនឹងក៏យើងអត់បានជួបគ្នាដែរត្បិតខ្ញុំត្រូវចេញមកអាមេរិកជាបន្ទាន់លោកដឹងហើយការនោះគឺដើម្បីរំដោះខ្លួនពីការពន់ពងធ្វើបាបពីសំណាក់អាជ្ញាធរក្រុងភ្នំពេញហើយទូរស័ព្ទដែលខ្ញុំធ្លាប់ផ្ញើសារចុះឡើងតាមប្រព័ន្ធ WhatsApp នឹងជាមួយលោកហ៊ុនម៉ាណែតនឹងក៏ខ្ញុំបិទចោលលែងប្រើទៅរហូតមកដល់ប្រមាណអាទិត្យមុននេះមុននឹងខ្ញុំប្រមាណថ្ងៃមុននឹងខ្ញុំទៅស៊ីដនីរាយការណ៍អំពីការធ្វើបាតកម្មប្រឆាំងនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅស៊ីដនីនឹងទើបខ្ញុំយកទូរស័ព្ទចាស់នឹងមកបញ្ចូលថ្មបញ្ចូលថ្មឲ្យបើកឡើងក៏ឃើញសារពីលោកហ៊ុនម៉ាណែតមកខ្ញុំ ហើយបន្ទាប់ពីខ្ញុំទៅជែកជាមួយមេធំធំអាស៊ីសេរីរួចហើយខ្ញុំក៏ឆ្លើយតបទៅវិញឃើញឯសារនឹងគឺថា Dear Khmuoy I can meet you that អីចឹងទៅខ្មួយពូអាចជួបឪពុកខ្មួយបាននៅក្រុងស៊ីដនីតាមពិតខ្ញុំចង់សម្ភាសលោកហ៊ុនសែនណាពីព្រោះខ្ញុំចង់ដឹងថាគាត់នឹងមានប្រតិកម្មយ៉ាងណាចំពោះការធ្វើបាតកម្មប្រឆាំងនឹងលោកជាដើមក៏ប៉ុន្តែសារដែលលោកហ៊ុនម៉ាណែតឆ្លើយមកវិញនឹងធ្វើឲ្យខ្ញុំខកចិត្តបន្តិចដែរលោកហ៊ុនម៉ាណែតឆ្លើយមកខ្ញុំវិញថាអាចជួបបានតែរយៈពេលខ្លីហើយជួបនៅថ្ងៃទី 15 ខែមីនា ដែលខកចិត្តនឹងត្រង់ថាខ្ញុំចង់ជួបលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងក្រោយគេធ្វើបាតកម្មប្រឆាំងនឹងលោកដែលគេគ្រោងធ្វើនៅថ្ងៃទី 16 មីនាដើម្បីចង់បានប្រតិកម្មរបស់លោកនឹងក្រោយពីការធ្វើបាតកម្មប៉ុន្តែគេឲ្យជួបមុនធ្វើបាតកម្មថ្ងៃ 15 អីចឹងទៅខ្ញុំក៏ឆ្លើយវិញថាអូជួបថ្ងៃ 15 នឹងមិនបានទេពីព្រោះថាខ្ញុំមមាញឹកណាស់តែអាចជួបក្រោយប្រជុំបានលោកហ៊ុនម៉ាណែតនឹងក៏ឆ្លើយតបមកវិញថាចាំលោកប្រាប់មកវិញ
អវ័យដែលបញ្ជូនចេញមកនឹងប៉ុណ្ណឹងក៏ប៉ុន្តែគេកាត់អាសម្ដីលោកហ៊ុនម៉ាណែតថាចាំប្រាប់អវ័យហ្នឹងអត់ឃើញដាក់ផ្សាយទេបាទបាទអញ្ចឹងសរុបសេចក្តីមកសារដែលគេបង្ហោះហ្នឹងពិតថាលោកសរសេរឆ្លើយឆ្លងជាមួយនឹងលោកហ៊ុនម៉ាណែតមែនបាទមែនគ្រាន់តែគេកាត់យកចំណុចដែលគេចង់បង្ហាញតែប៉ុណ្ណឹងបាទ ចូលលោកមានបានឆ្លើយតបអ្វីខ្លះដែរទេក្រោយដែលលោកហ៊ុនម៉ាណែតនឹងគាត់បានសរសេរតបថាចាំប្រាប់លោកវិញនោះខ្ញុំឈប់ឆ្លើយឆ្លងទៀតទៅហើយក៏បិទទូរស័ព្ទចាស់នឹងចោលទៅពីព្រោះខ្ញុំគិតថាបែបមិនបានការអីទេគេនឹងមិនអោយយើងសម្ភាសអីទេហើយខ្ញុំក៏លែងឆ្លើយឆ្លងអីទៅហើយខ្ញុំក៏មិនដឹងថាយ៉ាងម៉េចដែរទេប្រហែលជាលោកហ៊ុនសែននឹងខឹងខ្ញុំដែលមិនជួបលោកនៅថ្ងៃទី15ខែមីនាអីនឹងហើយក៏មិនដឹ
ไอ้นั่นจะตองโกนกว่าเตียนไม่ได้เรื่องนี้บัดเปิดแต่งลูกคนมันแน่ปีนั่นคือชมเจงปีพนมเป็นเชียบันตอนปีพัวทำเบียนกาตลากาหาลางตลากาน้องตามเปิดตลากาเกี่ยหาชมไปลางตลากาไงปีแค่อุสพีหาตามเปิดชมตะจูบลูกคนสายนั่นไงมวยแค่อุสพีก็เป็นแต่ตอนปีชมเจงมอนั่นแต่งลูกคนมันแน่แต่งลูกมาสภานั่นสุดแต่เหมือนจังชมเจงปีพนมเป็นตีกี่จังชมในจำจูบลูกคนสายในไงตีมวยอุสพีหาหนังโจครุ่นในตลากาไงตีปีอุสพีก็เป็นแต่ค้างดีใจวิ่งข้างดีใจกึศท่าหนึ่งเหมือนมีนสบัดพิบล้อสำหรับเชื่อมติดตืบคือดำเรือเชื่อมเจงปีการพิจิตรเจ็บตัวนึกใช่ปีดึกเชื่อมมาดอบางเกาะหนึ่งหายหนึ่งหายมาดอจับปนหายหนึ่งก็ยืนเนยแต่แตะตัวคืนเนื้อลายปีข้างกอดหนึ่งกอดแตงแต่จังเชื่อมแต่ลับแต่พนมปิงวิ่งหายตันเนียบตัวมอดทานหนึ่งเหมือนมีนกาจับครูนเชื่อมเตือนในไงลางตลาการหนึ่งก็เป็นแต่ปีข้างเชื่อมปีข้างดีใจเนี่ยคือเตรียมเตี้ยมีนกาลุบเจ้ากาเจ้าตะกันจีลีและอาซอตึบเชื่อมไอโปรมเชื้อบานยังจอจากเนียเปลือกบางเกาะนั่นคือตามระยะลูกมาสุพันในตามระยะบองรัฐวิสาบองรัฐวิสาปรับมองทางลูกมาสุพันท่าเอชมชื่อหรือสมใดขมุยมันไนเตอร์ขมุยมันไนต์เหมือนหินไปชี้เตอร์ตลาการลูกเจ้าการเจ้าประกันจีเลและอสอเต้ปีปุกีอัตวันตกจัดชมเต้กี่คลายชมบานการลูกการลูกเจ้าการเจ้าประกันหนึ่งหายหายยืดถือจุดพอต่างท่านเนี่ยตลาการในกราวเหมือนชี้หรือบ่ลูกคุณแซนในกราวเหมือนชี้หรือบ่ลูกคุณมันแน่ที่จะตามก็เพราะนั้นตามเปิดตึกชมขมิ้นบ่มน้องไอ้น้าโยกาลุกเจ้าการเจ้าประกันน้ำหมดฟื้นจิตพอตังไอ้ที่ตามเปิดไฟนะพอตังอัมพีตลาการในการปีชีตทัดในกราบอัตปุลลูกคนแซนขัดกราบอัตปุลปะปุ่ระบาลูกคนแซนนุตามเปิดชมเปิดจิตจังบานการลุกเจ้าการเจ้าประกันเหม็นดำใบเอาชมนึกบานตลอดเตือนสกมายเป็นดาวสวัสดิ์พิบดำใบช่วยฟื้นการเรื่องบอชนาทก็ปัตย์ดาวเหมือนมีนการถึงดีจิเลและอสอกชมก็สำหรับเจ็ดทับโตดำน้ำบกอเมริกเบงเตอร์มาดอลชมชุบสังจอดโดยยนฮอเนอร์โตเกียวให้ตึกชมแต่ตัวตัวตือหุ่นเหมือนแนทความเพียบท่าชมหนึ่งเหมือนอาจูบปกลูกในไงตีมวยอุสเพียตามการนักตกหนึ่งตีการแต่ตัวพนักงานต้องตัดปัญหาบาดสนับเตอร์โดยจีจุจัดเหมือนแตนตายสมสูรลูกจนจับบทในสำนวนมวยเตี้ยจ้ะตาลูกทาลูกรัฐาวิซาลนั่นคือลูกสลายรอบอ่านบ่าจัดตกโดยจีบองโอนจังไฮตีบพอตเตอร์สแตงเงียมาประดิษฐ์เรื่องบังไก่บังโคยลูกตะวินตอนนี้มาไปมูลหัสเอาไว้ได้ต่อบ้าตามพื้นเบียนตะบองรัฐาครูนไอที่ได้อายฉลายบ้านชมก็เหมือนดังมูลหัสปิดประกอบเต้ហើយពេលវេលាទៅមុខទៀតអាចនឹងឲ្យយើងដឹងការពិតបើសិនជាខ្ញុំនៅមានជីវិតវែងឆ្ងាយទៅមុខទៀតនឹងខ្ញុំនឹងព្យាយាមស្វែងយល់ការពិតនឹងទាល់តែបានពេលវេលាទៅមុខទៀតមើលទៅលោកចិនច័ន្ទបតនោះវ័យប៉ណ្ណេះនឹងប្រហែលជាមិនយូរទេយ៉ាងច្រើន50ឆ្នាំអីទៀតនឹងលោកប្រញាប់ទៅណាបាទតាមពិតអត់ប្រញាប់ទៅណាទេខ្ញុំនឹងព្យាយាមថែរក្សាជីវិតមិនឲ្យមានអ្វីមកយាយីបានទេតែប៉ាគ្មានអ្នកណាទូទាយឲ្យបាន 100% ទៅថ្ងៃមុខបានទេដោយពុទ្ធិកាទៅទុកខាងអនិច្ចអនត្តាអ្វីអ្វីវាប្រែប្រួលហើយវាមិនចំណុះនឹងចិត្តដែលយើងចង់នឹងទេបាទបាទអរគុណលោកជុនច័ន្ទបតជាពលិកដែលបានផ្ដល់ឱកាសបកស្រាយយ៉ាងលម្អិតដើម្បីឲ្យខាងសាធារណជនបានជ្រាបអំពីហេតុការណ៍នៃរឿងសន្តិនិកគ្នាជាមួយលោកម៉ៅសុផាន់លោកហ៊ុនម៉ាណែតលោកហ៊ុនសែនអីហ្នឹងបាទសូមអរគុណបាទសូមជម្រាបលាអរគុណបាទ